សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងជជែកគ្នាអំពីប្រយោគ I don't understand ថាតើប្រយោគ I don't understand ហ្នឹងអាចនិយាយបានប៉ុន្មានបែបហើយតើ I don't understand ហ្នឹងមានន័យថាម៉េចខ្លះហើយនឹង I don't understand ហ្នឹងប្រើនៅពេលណាអូខេយើងមើលទៅសាមញ្ញប៉ុន្តែមានរឿងគួរឲ្យចាប់អារម្មណ៍ជាច្រើននៃការរបៀបនៃការនិយាយអំពីពាក្យ I don't understand អូខេឥឡូវយើងមើលទាំងអស់គ្នាអូខេ I don't understand ថាតើ I don't understand ប្រែជាខ្មែរថាម៉េចโอเคអញ្ចឹងប្រែថាទីមួយខ្ញុំមិនយល់ទេនៅពេលដែលគេនិយាយអ្វីមួយមកយើងស្ដាប់មិនបានយើងថា I don't understand បើប្រែថាខ្ញុំមិនយល់ទេឬក៏ខ្ញុំយល់មិនច្បាស់ទេអូខេអញ្ចឹង I don't understand មានន័យអញ្ចឹងហើយមួយទៀតប្រែថាតើមានន័យថាម៉េចចង់និយាយអញ្ចឹងតើមានន័យថាម៉េចអូខេ I don't understand ឬក៏មួយទៀតប្រែថាខ្ញុំចាប់មិនបានទេឬក៏ខ្ញុំចាប់មិនទាន់ទេអូខេឬក៏សូមជួយពន្យល់ម្ដងទៀតបានទេឬក៏ចុចលាក់នឹងលាក់អូខេអញ្ចឹងយើងមើលតទៅទៀត I don't understand ប្រើនៅពេលណាប្រើនៅពេលដែលយើងច្រឡំនៅអ្វីដែលគេនិយាយមកយើងអត់ច្រឡោកច្រឡំអូខេអញ្ចឹង I don't understand អញ្ចឹងគេនឹងពយល់ម្ដងទៀតឬក៏មួយទៀតយើងប្រើនៅពេលដែលយើងយល់មិនច្បាស់នៅអ្វីមួយដែលគេនិយាយអូខេអញ្ចឹងយើងអាចនិយាយថា I don't understand ឬក៏ប្រើប្រយោគផ្សេងៗទៀតដែលមានន័យស្មើវាយើងប្រើនៅពេលដែលយើងចាប់មិនបានឬនៅអ្វីដែលគេនិយាយយើងប្រើនៅពេលដែលយើងចង់ឲ្យគេពន្យល់បន្ថែមឬក៏យើងប្រើនៅពេលដែលយើងចង់ឲ្យគេនិយាយម្ដងទៀតនៅអ្វីដែលគេបាននិយាយលាក់នឹងលាក់អូខេឥឡូវយើងចូលដល់ប្រយោគថាតើ I don't understand ហ្នឹងគេអាចនិយាយបានរបៀបណាខ្លះអូខេទី1គេនិយាយថា What did you say អូខេអញ្ចឹងយើងស្ដាប់គេអត់យល់អញ្ចឹងបើថាយើងថាអូ I don't understand ជិះក៏បានប៉ុន្តែយើងអាចនិយាយបានទៀតថា What did you say តើអ្នកនិយាយថាម៉េចអូខេ What did you say ឬក៏ថាតើអ្នកបាននិយាយថាម៉េចឬក៏តើអ្នកនិយាយថាម៉េចអូខេWhat do you mean? What do you mean? តើអ្នកចង់មានន័យថាម៉េច? Okay? What do you mean? តើអ្នកមានន័យថាម៉េច?ឬក៏តើមានន័យថាម៉េច? Okay? មួយទៀតបើ I don't understand តែម្ដងយើងនិយាយថា I don't understand នឹងតែម្ដងក៏បានដែរ. Okay? ឬក៏យើងអាចនិយាយថា Excuse me, I didn't get it. Excuse me, I didn't get it. អញ្ចឹងសុំទោសI didn't get it បើប្រែថាខ្ញុំចាប់មិនបានទេឬក៏ខ្ញុំមិនទាន់ទេអូខេ I didn't get it ខ្ញុំមិនយល់ទេក៏បានដែរណា Excuse me can you please repeat it Excuse me can you please repeat it អូខេអញ្ចឹងយើងអត់និយាយថា I don't understand ទេអញ្ចឹងយើងសុំទោសអាចនិយាយឡើងវិញម្ដងទៀតបានទេមានន័យថាដូច I don't understand ដែរអញ្ចឹងណា Excuse me can you please repeat it អូខេអញ្ចឹង sorry I didn't catch that sorry I didn't catch that ឬក៏ sorry I did not catch that អញ្ចឹងពេលដែលយើងនិយាយគ្នាសន្ទនាគ្នាអញ្ចឹងយើងស្ដាប់អត់ច្បាស់អញ្ចឹងគេថាសុំទោសខ្ញុំចាប់មិនបានទេ catch បើប្រែថាចាប់ណាខ្ញុំចាប់មិនបានឬក៏ខ្ញុំមិនយល់ទេឬក៏ខ្ញុំចាប់មិនទាន់ទេ sorry I did not catch that អូខេឬក៏យើងអាចនិយាយថា I missed that អូខ្ញុំដូចជាច្រឡោះកន្លែងនឹងមួយឬក៏ខ្ញុំដូចច្រឡោះកន្លែងនឹងមានថាខ្ញុំដូចរំលងកន្លែងនឹងឬក៏ខ្ញុំចាប់កន្លែងនឹងអត់បានបើ I missed that អូខេជំនួស I don't understand យើងអាចនិយាយថា I missed that អូខេតោះយើងមើលបន្តទៀតយើងអាចនិយាយថា Can you speak slowly please អូខេគេនិយាយមកយើងស្ដាប់អត់ច្បាស់យើងអត់យល់អញ្ចឹងយើងថាឲ្យគេនិយាយឲ្យយឺតជាងនឹងយើងនិយាយថា Can you speak slowly please អញ្ចឹងយើងជំនួសពាក្យ I don't understand បានណា Can you please speak slowly ឬក៏ Can you please speak slowly please អូខេមួយទៀតយើងអាចថា I don't get it មានន័យថាខ្ញុំចាប់មិនបានទេណាមានន័យថាខ្ញុំមិនយល់ទេ I don't understand ដែរណា I don't get it អូខេឬយើងអាចនិយាយថា Do you mind explain it again Do you mind explain it again អញ្ចឹងបើប្រែថា Do you mind កន្លែងនេះបើប្រែថាសូមពន្យល់វាម្ដងទៀតឬក៏ថាតើអ្នកអាចពន្យល់វាម្ដងទៀតបានទេ Do you mind គឺថាយើងពាក្យយើងស្នើសុំឲ្យគេពន្យល់ម្ដងទៀតអូខេ Do you mind explaining it again អូខេអញ្ចឹងយើងមិនចាំបាច់ប្រើតែពាក្យ I don't understand រហូតទេយើងអាចប្រើពាក្យ Do you mind explain it again ឬក៏ I'm afraid it's not clear what you say អូខេ I'm afraid it's not clear what you say មានន័យថា I'm afraid នឹង afraid ប្រតខ្លាចអញ្ចឹងខ្ញុំខ្លាចតែខ្ញុំមិនច្បាស់នៅអ្វីដែលអ្នកនេះយីអូខេយើងចង់យើងកាលលើយើងនិយាយពាក្យហ្នឹងគេយល់ហើយថាយើងមិនយល់ I'm afraid I'm not clear what you say ខ្ញុំខ្លាចតែខ្ញុំមិនច្បាស់នៅអ្វីដែលអ្នកនិយាយអញ្ចឹងមានន័យថា I don't understand អញ្ចឹងគេនឹងពយល់ម្ដងទៀតឬក៏គេនឹងនិយាយសារឡើងវិញឲ្យយើងស្ដាប់អូខេតទៅទៀតយើងអាចនិយាយថា
សូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់ Would you mind clarifying what you said? Clarify មានន័យថាបញ្ជាក់ឬក៏ពន្យល់បញ្ជាក់អញ្ចឹងណាអញ្ចឹង would you mind គឺជាប្រយោគគួរសមក្នុងការស្នើសុំថាសូមបញ្ជាក់នៅអ្វីដែលអ្នកបាននិយាយមិនថាសូមនិយាយនៅអ្វីដែលសូមបញ្ជាក់នៅអ្វីអ្នកបាននិយាយម្ដងទៀតឲ្យច្បាស់ពួកខ្ញុំយល់មិនទាន់ច្បាស់ទេអូខេ would you mind clarifying what you said សូមនិយាយសូមបញ្ជាក់ឲ្យច្បាស់នៅអ្វីដែលអ្នកបាននិយាយអញ្ចឹងគេនឹងនិយាយម្ដងទៀតថាអ្វីដែលគេនិយាយនេះគឺអញ្ចឹងឧទាហរណ៍អីចឹងទៅអូខេតោះតទៅទៀតយើងក៏អាចនិយាយផងដែរថា I'm sorry I don't follow what you are saying I'm sorry I don't follow what you are saying okay យើង I'm sorry បើប្រាប់ខ្ញុំសុំទោស but I don't follow what you are saying ប៉ុន្តែខ្ញុំមិនទាន់នៅអ្វីដែលអ្នកនិយាយនៅអ្នកអ្វីដែលអ្នកកំពុងនិយាយមានន័យថាខ្ញុំអត់ទាន់ទេឬក៏ខ្ញុំអត់យល់ទេ I don't understandI don't catch what you said. I don't catch what you said. យើង I don't catch what you said. យើងមិនចាំបាច់និយាយពាក្យ I don't understand ទេយើងអាច I don't catch what you said. ខ្ញុំចាប់នៅអ្វីដែលអ្នកនិយាយមិនបានទេ Sorry. I don't catch what you said. Sorry. អញ្ចឹងខ្ញុំចាប់មិនបាននៅអ្វីដែលអ្នកនិយាយទេឲ្យខ្ញុំសុំទោសអញ្ចឹងមានន័យថាយើងមិនយល់ទេអញ្ចឹងគេនឹងបញ្យល់ម្ដងទៀតអូខេโอเคតទៅទៀតโอเคនេះគឺជា I don't understand ដែលយើងប្រើក្នុងការគួសមឬក៏ក្នុងការលក្ខណៈជាអ្នកអាជីពឬក៏អ្នកធ្វើការអញ្ចឹងណាអញ្ចឹងបើសិននិយាយ I don't understand ទៅទេវាខ្លីវាត្រង់កបតរកាចអញ្ចឹងយើងអាចនិយាយនឹងរបៀប polite អញ្ចឹងប្រយោគខាងលើទាំងប្រមាណហ្នឹងមានខ្លះគឺគួសមអ្នកខ្លះក៏មិនសូវគួសមប៉ុន្តែឥឡូវនេះយើងនិយាយតែអ្វីដែលជាការគួសមក្នុងការសន្ទនាក្នុងការធ្វើការអូខេឥឡូវយើងមើលនិយាយគេថាពេលដែលយើងស្ដាប់អ្វីមួយអត់ច្បាស់យើងអត់យល់អញ្ចឹងណាយើងអាចនិយាយថា I'm sorry I didn't catch what you said could you please repeat it ឬក៏ I'm sorry អូខេយើងអាចនិយាយថា I'm sorry I didn't catch what you said អញ្ចឹងឲ្យសុំទោសខ្ញុំចាប់មិនបាននៅអ្វីដែលអ្នកនិយាយ could you please repeat it could you repeat itតើអ្នកអាចនិយាយសារឡើងវិញបានទេឬក៏យើងអាចថា could you please repeat it more slowly តើអ្នកអាចនិយាយម្ដងទៀតបានដល់យឺតៗបានទេអូខេអញ្ចឹងអានេះគឺជាការគួសមហើយការគេហៅថានិយាយមកគឺមានសុជីវធម៌ហ្មងអញ្ចឹងគេស្ដាប់ទៅគឺលយដោយការគោរពអូខេអូខេឥឡូវយើងមើលប្រយោគមួយទៀតអញ្ចឹងយើងអាចនិយាយថា I'm sorry I didn't understand what that I'm sorry I didn't understand that អញ្ចឹងខ្ញុំសុំទោសខ្ញុំមិនយល់អ្វីដែលអ្នកបាននិយាយទេ that ហ្នឹងគឺជា that ហ្នឹងបើប្រែថានោះគឺអារឿងនោះដែលអ្នកនិយាយអញ្ចឹងណាអញ្ចឹង I'm sorry I didn't understand that សុំទោសខ្ញុំមិនយល់អ្វីដែលអ្នកបាននិយាយទេឬក៏ខ្ញុំមិនបានមិនយល់នៅចំណុចនោះទេ Would you mind repeating it តាសុំជួយនិយាយសារឡើងវិញនិយាយវាសារឡើងវិញម្ដងទៀតបានទេអូខេ Would you mind repeating itតើអាចនិយាយសារឡើងវិញបានទេអូខេនេះគឺជារបៀបដែលគួសមក្នុងការប្រើប្រាស់អូខេឥឡូវខ្លីៗហ្នឹងគឺវាមិនសូវគួសមទេប៉ុន្តែក៏អាចប្រើបានដែរអូខេតោះតទៀតអញ្ចឹង I'm sorry I didn't hear you clearly អញ្ចឹងណាយើងមិនយល់អញ្ចឹងយើងមានរបៀបគួសមក្នុងការនិយាយថាខ្ញុំអត់យល់ទេអានឹងនិយាយអញ្ចឹងអត់គួសមទេប៉ុន្តែយើងអាចនិយាយថា I'm sorry I didn't hear you clearly ឲ្យខ្ញុំសុំទោសខ្ញុំស្ដាប់អ្នកមិនច្បាស់ទេអូខេ Could you please say it again? Could you say that again? Could you say that again? ថាតើអ្នកអាចនិយាយអារឿងហ្នឹងឬក៏ចំណុចហ្នឹងម្ដងទៀតបានទេអូខេឃើញទេយើងជំនួសពាក្យហ្នឹងដោយមកពីពាក្យ I don't understand. I'm sorry I didn't hear you clearly. Could you please say that again? ឲ្យខ្ញុំសុំទោសខ្ញុំស្ដាប់អ្នកមិនច្បាស់ទេតើអ្នកអាចនិយាយម្ដងទៀតបានទេโอเคអញ្ចឹងបើសិនជាយើងប្រើតែ I don't understand រហូតវាមិនលយទេប៉ុន្តែអានេះគឺជាការគូសំគឺ professional មានថាបែបជាអ្នកធ្វើការបែបជាអ្នកអាជីពអូខេនៅមានតទៀត I'm sorry what was that ឲ្យខ្ញុំសុំទោសតើអានោះជាអ្វីឬក៏អ្វីដែលអ្នកនឹងនិយាយនឹងវាយ៉ាងម៉េចអូខេ I'm sorry what was that ឲ្យខ្ញុំសុំទោសតើចំណុចដែលអ្នកនិយាយមិញហ្នឹងជាស្អីឬក៏យ៉ាងម៉េច Could you say that againCould you say that again please? Could you say that again please? តើអ្នកអាចនិយាយចំណុចនឹងម្ដងទៀតបានទេ? Okay? នឹងគឺជា
ប្រយោគគួរសមតែម្ដងអូខេពេលខ្លះបើសិនជាយើងប្រើថា I don't understand it's okay បានប៉ុន្តែយើងអាចនិយាយបានផងដែរថា could you say that again please តើអ្នកអាចនិយាយម្ដងទៀតបានទេនិយាយឬអាចចំណុចនឹងឬក៏រឿងនឹងមិញហ្នឹងណាដែលនិយាយមិញហ្នឹងណាម្ដងទៀតបានទេអូខេ could you repeat that please could you repeat that please តើអ្នកអាចនិយាយសារឡើងវិញនឹងអាចចំណុចនឹងបានទេអូខេ could you repeat that please តើអ្នកអាចនិយាយសារឡើងវិញនៅចំណុចមិញបានទេអូខេអញ្ចឹងមានន័យថាយើងអត់យល់តែយើងគេហៅថាយើងនិយាយមករបៀបថាលយហ្មងហើយ I'm sorry ពេលយើងអត់យល់គេនិយាយចំណុចមួយនិយាយហ្នឹងថាអូ I'm sorry មានន័យថាស្គីសាប់តែប៉ុណ្្នឹងគេដឹងតែយើងអត់យល់ហើយអញ្ចឹងណាមិនបាច់ចាំនិយាយថា I don't understand ទេ I'm sorry លក្ខណៈលក្ខឆ្ងល់អូខេចឹងថាអូខេគេនឹងនិយាយម្ដងទៀតឧទាហរណ៍ថាគេនិយាយថាយើងថ្ងៃប្រជុំបិណ្ឌហ្នឹងគឺយើងត្រូវតែធ្វើកិច្ចការសំខាន់ដើម្បីជាតិយើងឧទាហរណ៍អញ្ចឹងណាដើម្បីដូនតាយើងអញ្ចឹង I'm sorry អញ្ចឹងនិយាយថាចង់និយាយអញ្ចឹងមានន័យថាម៉េចអញ្ចឹងខ្ញុំអត់យល់ទេអញ្ចឹងបានគេបកស្រាយពន្យល់អូខេអរគុណដែលបានសិក្សាមេរៀននេះជាមួយគ្នាសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានមេរៀនជាច្រើនទៀតខ្ញុំមានមេរៀនជាច្រើនដូចជាមេរៀនបកប្រែកាសែតមេរៀនពាក្យថ្មីៗមេរៀនសន្ទនានិងប្រយោគសន្ទនាជាច្រើនទៀត